បើបងប្អូនចង់បានវីដេអូតម្រុយឆ្នោតពីខ្ញុំថ្មីថ្មីរាល់ថ្ងៃសូមបងប្អូនចុច Subscribe បន្ទាប់មកទៀតដាក់សញ្ញាកណ្ដឹងយកពាក្យ All ខាងលើបន្ទាប់មកទៀតចុច Like ម្នាក់មួយដើម្បីទទួលបានវីដេអូតម្រុយឆ្នោតថ្មីថ្មីពីខ្ញុំបាទរាល់ថ្ងៃសូមអនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាដែលបងប្អូនតាំងតែនិយមតាមដាននិងគាំទ្រការឲ្យតម្រុយឆ្នោតវៀតណាមឆុតឆុត២ Channel A Wong តម្រុយឆ្នោតថ្ងៃនេះគឺថ្ងៃទី2ខែ12ឆ្នាំ2021សម្រាប់ថ្ងៃនឹងដែរគឺ A Wong យើងខ្ញុំមានលេខតម្រុយពិសេសពិសេសដើម្បីមកចែកជូនពុកម៉ែបងប្អូនសម្រាប់យកទៅលេងផ្សងសំណាងទៀតហើយអញ្ចឹងនៅថ្ងៃនឹងខ្ញុំបាទមានលេខល្អល្អចែកជូនដល់បងប្អូនសម្រាប់យកទៅលេងដោយឥតគិតថ្លៃដូច្នេះពុកម៉ែបងប្អូនដែលពេញចិត្តគឺបងប្អូនទាំងអស់គ្នាសូមតាមដានដើម្បីទទួលបានលេខល្អល្អយកទៅលេងដូច្នេះបើបងប្អូនពេញចិត្តសូមកុំភ្លេចជួយចុចរូបមេដៃឡើងលើម្នាក់មួយដើម្បីជាកម្លាំងចិត្តក្នុងការធ្វើលេខបន្តជូនបងប្អូនបន្ថែមរាល់ថ្ងៃប្រសិនបើបងប្អូនចង់ទទួលបានការអោយតម្រុយថ្មីថ្មីពីអាវងយើងខ្ញុំសូមបងប្អូនចុច Subscribe ដាក់សញ្ញាកណ្ដឹងម្នាក់មួយដើម្បីទទួលបានការអោយតម្រុយថ្មីថ្មីរាល់ថ្ងៃបងប្អូនកុំភ្លេច Comment ហេងហេង168ក្រោមវីដេអូដើម្បីយកលៀបយកជ័យយកហេងយកសំណាងលេខ168ជាលេខនាំសំណាងដល់បងប្អូនទាំងអស់គ្នាបាទឥឡូវនេះដែរជាបន្តដើម្បីកុំឲ្យខាត់ពេលយូរសូមបងប្អូនជួបការឲ្យតម្រុយជាមួយអាវងយើងខ្ញុំពេលនេះតែម្ដងទៅអាវងឆ្នោតចេញអីគឺបីលេខតម្រុយដែលល្អខ្ទង់ទី1មានលេខ93ប្រសិនបើបងប្អូនពុកម៉ែប្រិយមិត្តពេញចិត្តបងប្អូនអាចយកទៅសងសំណាងបានសូមបងប្អូនទៅជួបនៅខ្ទង់ទី 2G បន្តទៀតអាវងឆ្នោតចេញអីគឺ5លេខតម្រុយដល់ល្អខ្ទង់ទី2មានលេខ95ប្រសិនបើបងប្អូនពេញចិត្តបងប្អូនអាចយកទៅសងសំណាងបានសូមបងប្អូនទៅជួបនៅខ្ទង់ទី 3G បន្តអាវងឆ្នោតចេញអី25លេខតម្រុយដែលល្អខ្ទង់ទី3មានលេខ25បាទអញ្ចឹងតម្រុយនៅថ្ងៃដើមខែបាទនៅថ្ងៃទី2ខែ12ឆ្នាំ2021គឺមានប៉ុណ្ណឹងដូច្នេះខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តទាំងអស់គ្នាសូមជូនពរឲ្យបងប្អូនហេងហេងជូនពរឲ្យបងប្អូនសងសំណាងត្រូវបានច្រើនច្រើនខ្ញុំសូមជម្រាបលាបងប្អូនប៉ុណ្ណឹងជួបជាមួយការឲ្យតម្រុយអាវងឆុតឆុតនៅក្នុងថ្ងៃស្អែកជាបន្តទៀត